លោកនាយកครับលោកនាយកសុំមើលសិនទៅ Cinder Copter ជំរឿសចុងក្រោយបំផុតវាត្រូវបានដោយខ្ញុំផលិតដោយខ្លួនឯងផ្ទាល់សូមលោកនាយកព្រមសញ្ញេទៅរបស់នេះគឺខ្ញុំជាអ្នកបង្កើតទេវាមិនពាក់ព័ន្ធជាមួយឯងឡើយហេតុអីបានជាលោកនិយាយបែបនេះគម្រោងការនេះគឺខ្ញុំជាអ្នកធ្វើមិនបានទៅជារបស់លោកទៅវិញឯងមិនចាំបាច់និយាយហេតុផលជាមួយយើងទេឯងគ្រាន់តែជាអ្នកធ្វើការងារវឹកហាត់តែប៉ុណ្ណោះបើគ្មានផតតាំងច្បាស់លាស់ទេឯងមិនត្រូវនិយាយប្រេះប្រាស់ទេបាទលោកនាយកគម្រោងនេះគឺខ្ញុំបានចំណាយពេលរយៈពេល3ឆ្នាំមកហើយដើម្បីអភិវឌ្ឍគម្រោងមួយនេះខ្ញុំគ្រាន់តែចង់បានប្រាក់រង្វាន់បន្តិចបន្តួចតែប៉ុណ្ណោះទេដើម្បីទៅក្រេបទឹកឃ្មុំជាមួយនឹងប្រពន្ធរបស់ខ្ញុំគួយអស់សំណាចខ្លាំងណាស់យើងចង់ឲ្យឯងមើលវីដេអូរបស់មួយនេះណែមើលចុះនេះគឺជាប្រពន្ធរបស់ឯងមែនទេយ៉ាងម៉េចដែរនាងបានដេកជាមួយយើងហើយមើលទៅរសជាតិប្រពន្ធរបស់ឯងពិតជាអែមខ្លាំងណាស់យើងបានជិះសេះលេខដៃជាមួយនាងយ៉ាងសប្បាយផងណាមិនត្រឹមតែប៉ុណ្ណោះទេនាងថែមទាំងចេះក្បាច់ជាច្រើនអូយនាងប្រកែកធ្ងោខ្លាំងណាស់អែមមែនទេអូយលយអត់ទាស់ការងារត្រូវគ្រាប់មួយនេះយើងមិនធ្វើទេចង្រៃអានជក់ចង្រៃទៀតនេះជួយមិត្តស្រីរបស់ជើងផងអីអញងាប់ជើងអញឆ្បាច់កយអើងាប់អញហុយឯផងមកអញឡើងទៅគុំអញគុំសែផង3ខែក្រោយមកអាយ៉ាពុននាងកម្រិតពុននាងកម្រិតមើលណាយោចាប់ខុសទៀតហើយឲ្យសិតទៅសាច់ត្មងនេះចាប់ជាប់ហើយចង្កេះរៀងតូចក្លិនខ្លួនម្នាក់នេះគឺសាវយូត្រូវដែរទេហ៎លោកប្រុសគឺជាមនុស្សអស្ចារ្យមែនណែខ្ញុំចាប់នាងបានហើយនាងត្រូវតែមានរង្វាន់ឲ្យខ្ញុំណាមកជប់នេះទៅកំដរខ្ញុំទៅម្ដងទៅយ៉ាងម៉េចដែរលោកប្រុសខូចណាលោកប្រុសអារង្វាន់ណាអារង្វាន់ខ្ញុំណាហើយឯងអារង្វាន់មកឈប់ឲ្យលឿនណាអ្នកគ្រប់គ្នាបានរង្វាន់ទាំងអស់នឹងអរគុណលោកប្រុសអរគុណណាខ្ញុំបានធ្វើដំណើរឆ្លងពេលវេលាមកកាន់ទីនេះនៅអាណាចក្រដាស៊ីហើយខ្លាយទៅជាកូនសេនាប្រមុខទៀតជម្រាបខ្ញុំពេលនេះគឺល្អពេកហើយរឹបអស់ទ្រព្យសម្បត្តិហើយត្រូវចាប់ឈិញហ្វុងជាមនុស្សអាក្រក់នេះញាត់ចូលក្នុងគុកហើយត្រូវចាប់ឈិញហ្វុងម្នាក់នេះចូលក្នុងគុកណាព្រះអង្គម្ចាស់នេះជួយផងណែព្រះអង្គសៅមិញព្រះអង្គចាប់មនុស្សច្រឡំហើយយើងមិនបានចាប់មនុស្សច្រឡំនោះទេគឺឯងហ្នឹងហើយព្រះអង្គមានដឹងទេថាឪពុករបស់យើងគឺជានរណាគេទេឬឪពុកឯងមិនចាំបាច់និយាយទេមកអើយអាកូនប្រុសអើយណាគេប្រេងមែនទេហ្នឹងអាយ៉ាជីងពងអើយគ្រួសារយើងត្រូវគេរឹបអូសទ្រព្យសម្បត្តិទាំងអស់ហើយណហើយលបល់ចោហើយមានរឿងអ្វីទៅកើតឡើងនៅទីនេះទៅហេតុអីបានទៅជាអញ្ចឹងទៅវិញពុកចាញ់តបបានមែនទេព្រះរាជាបានចេញបញ្ជាឲ្យចាប់ឪពុកកូនឯង2នាក់នេះយកទៅប្រហារជីវិតមូលហេតុដែលច្បាំងចាញ់តបបានហើយក៏បានដកតំណែងជាសេនាប្រមុខចាប់ពីពេលនេះទៅគឺគ្មានតំណែងអីទៀតទេថែមទាំងរឹបអូសទ្រព្យសម្បត្តិដែលមានទាំងប៉ុន្មានយកទៅទាំងអស់សូម្បីតែសត្វឆ្កែហ្នឹងក៏មិនទុកដែរហេតុអីបានជាពុកទទួលការងារមួយនេះមកប៉ាត់ឯងអេបចេញមើលដំបងចេះទេគឺមន្ត្រីទាំងអស់គឺគុំត្រពុកឲ្យពុកទៅច្បាំងហើយដល់ពេលពុកច្បាំងចាញ់ទៅជាអញ្ចឹងទៅវិញទៅហ្មងនេះក៏ដោយសារតែសេនាប្រមុខហ៊ានប្រឆាំងជាមួយនឹងសំណាក់សៀនណានថ្ងៃនេះយើងមានឱកាសកញ្ចាប់ឪពុកកូនពីរនាក់ឯងនេះចោលហើយមិនអីទេយ៉ាងណាក៏ពុកគឺជាសេនាប្រមុខដែរខ្ញុំមិនជឿថាគាត់អាចហ៊ានចាប់ពុកបានទេនិយាយតាមត្រង់កូនប្រុសឯងធ្វើចឹងរៀងរាល់ថ្ងៃវាធ្វើឲ្យមុខមាត់ពុកបាក់កិត្តិយសសាស្ត្រឯងហ្នឹងស៊ីផឹកទិញទួចសោះពុកទៅល្អធ្វើស្អីពុកលួចមានស្រីខ្ញុំមិនដឹងនិយាយផងឯងឈឹមឯងឈប់សម័យទៅចាប់ពីថ្ងៃនេះទៅឯងហើយនឹងឪពុករបស់ឯងនេះក៏ត្រូវទៅជាប់គុកហើយវើយពួកឯងឆាប់ចាប់វាទៅហើយគោរពអូសទ្រព្យសម្បត្តិរបស់វាណែបងលឿនកុំធ្វើចឹងអីព្រះអង្គសើឈប់សិនព្រះអង្គសើឈប់សិនអាយ៉ាអ្នកតឡងលាវនៅសុកព្រះអង្គបែរជាមកចាប់កូនប្រុសរបស់ខ្ញុំទៅវិញការពិតគឺបែបនឹងទេអូខេព្រះអង្គម្ចាស់សើតើអាចលើកលែងទោសគាត់បានទេវាក៏អាស្រ័យទៅលើលោកមន្ត្រីលាវដែរ
ลูกម្ចាស់ឈីខ្ញុំអាចជួយលោកបានប៉ុន្តែខ្ញុំមានស្នើសុំលក្ខខណ្ឌមួយលក្ខខណ្ឌអ្វីខ្ញុំយល់ព្រមទាំងអស់សូមលោកយល់ព្រមផ្ដាច់ពាក្យពីកូនស្រីរបស់ខ្ញុំទៅខ្ញុំធ្វើបានទេគ្រូសាឈីមិនអាចមានតំណែងវិលត្រឡប់មកវិញទេកូនស្រីរបស់ខ្ញុំស្រស់ស្អាតណាស់មិនស័ក្តិសមជាមួយកូនប្រុសលោកទេហើយលោកកំពុងតែនិយាយពីស្អីនឹងដាច់ខាតខ្ញុំមិនព្រមទេតើលោកកំពុងតែនិយាយអីគេហ្នឹងមិនមែនខ្ញុំចង់មើលងាយគ្រួសាររបស់លោកទេណាឈិញហ្វុងមួយថ្ងៃអត់បានការកាត់តែពីលេងជាមួយស្រីបំរើអត់ប្រយោជន៍គេសំទៅជួបរឿងអញ្ចឹងហើយខ្ញុំត្រូវតែផ្ដាច់ពាក្យអញហ៊ាននិយាយបែបនេះទៅដាក់កូនប្រុសរបស់ជើងផងកូនប្រុសរបស់ជើងមានទេពកោសល្យច្រើនណាស់ណាតែកុសលអាចគោអីទៅអ្វីដែលលោកនិយាយគឺសិតតែជារឿងថ្ងៃមុនប៉ុន្តែថ្ងៃនេះគឺជាអ្នកតោះខ្ញុំមិនអាចរៀបការជាមួយគេទេនេះនាងណែម៉ែមីអូនណានេះគ្រាន់តែជារឿងយល់ច្រឡំបន្តិចបន្តួចតែប៉ុណ្ណោះបន្តិចទៀតគ្រូសាឈីរបស់ជើងងើបត្រឡប់មកវិញកុំស្ដាយក្រោយឲ្យសោះណាឯងយល់សប្តាហ៍ថ្ងៃហើយកូនប្រុសរបស់លោកនិយាយសម្ដីកោងកាច់យើងសុកចិត្តលើកកូនក្រមុំរបស់យើងឲ្យគ្រូទឿវិញល្អជាងលោកមន្ត្រីលាវលោកស្ងប់ចិត្តបន្តិចទៅពេលនេះគ្រូសាឈីរបស់យើងកំពុងតែមានទុកសូមលោកជួយខ្លះផងទៅយ៉ាងម៉េចលោកចាត់ទុកថាយើងជាសប្បុរសជនមែនទេគ្រូសាឈីមានបញ្ហាចង់ឲ្យយើងជួយដោះស្រាយទៅមិនរួចទេយើងមិនជួយកញ្ចាស់លាវបងពេលឯងមានទុកលំបាកយើងជួយដល់គ្រូសាឯងពេលនេះបែរទៅនិយាយបែបនេះទៅវិញហើយកញ្ចាស់ឈីរឿងពីមុនគឺជារឿងពីមុនប៉ុន្តែពេលនេះគឺជារឿងផ្សេងវើយនេះក៏ដោយសារតែឪពុកកូនឯងពីរនាក់គឺជាអ្នកបង្ករឿងទាំងអស់នេះយ៉ាងម៉េចចង់ឲ្យកូនស្រីរបស់ជើងចូលទៅជាប់អន្ទាក់ជាមួយនឹងគ្រូសាឯងមែនទេយើងសុកចិត្តឲ្យកូនស្រីរបស់យើងទៅគ្រូទឿវាល្អជាងឲ្យទៅកូនប្រុសអាចោបសៀតដូចជាកូនប្រុសរបស់ឯងចឹងឯងយើងមិនជួយទេឈប់ទៅនិយាយឡើងភ្លាវ